លោកអ្នកកើតឆ្នាំចកូនចៅប្រុសស្រីកើតក្នុងឆ្នាំទាំង12ជូតឆ្នាំចមានចិត្តភក្តីស្លូតបូតប៉ុន្តែមានការធ្វេសប្រហែសបន្តិចដោយពុំបានយកចិត្តទុកដាក់ចំពោះកូនជាឆ្នាំជូតទេឆ្លូវរមែងតែងតែឆ្កឹះឆ្កៀលកំហុសតែរៀងរៀងខ្លួនហេតុនេះមិនអាចចោះសម្រងគ្នាបានឡើយខាឆ្នាំខាតែងតែក្អេងក្អាងចំពោះមុខឆ្នាំចចំពោះឆ្នាំចវិញគឺសប្បាយក្នុងការប្រកបការងារដោយនឿយហត់ជាទីបំផុតដែលអាចធ្វើឲ្យឆ្នាំខ្លាមានការរីករាលដាលធំធាត់បានល្អឆ្នាំថោះមានការចោះសម្រងនឹងគ្នាជាពិសេសគឺឪពុកឆ្នាំចនិងកូនជាឆ្នាំថោះរងឆ្នាំឆ្កែចូលចិត្តរិះគន់ឆ្នាំនាគគឺពិតជាពុំអាចរួមរស់ជាមួយគ្នាប្រកបដោយសេចក្តីសុខសប្បាយរីករាយណាស់បានទេម្សាញ់ឆ្នាំឆ្កែរមែងតែងតែត្អូញត្អែថាឆ្នាំពស់ពុំមានរឹកពៀស្លូតបូតដូច្នេះពិបាកថានរណាខុសថានរណាត្រូវខ្លាំងណាស់មមីឆ្នាំសេះចូលចិត្តធ្វើអ្វីទៅតាមទំនើងចិត្តខ្លួនឯងនិងគិតតែផលប្រយោជន៍ផ្ទាល់ខ្លួនហេតុនេះទើបធ្វើឲ្យឆ្នាំឆ្កែខកចិត្តយ៉ាងខ្លាំងម៉ែម៉ែឪពុកជាឆ្នាំឆ្កែហើយកូនប្រុសជាឆ្នាំពពែឧស្សាហ៍មានការប៉ះទង្គិចគ្នាហើយជារឿយរឿយរមែងតែងតែតឹងសរសៃកដាក់គ្នាព្រមទាំងពោថាលែងរាប់រកជាកូនជាឪពុកទៀតផងវកពុំសូវអើពើនិងគ្មានការថ្នាក់ថ្នមរកាមើលស្រាគ្នាទៅវិញទៅមកមានចិត្តស្អប់ខ្ពើមទៅលើគូភាគីម្ខាងម្ខាងចមានអត្តចរិតស្រដៀងគ្នាពិតជាមានការស្និទ្ធស្នាលប៉ុន្តែត្រូវប្រុងប្រយ័ត្នរឿងរ៉ាវដែលអាចកើតមានឡើងគឺមិនមែនថាគ្រួសារខាងឆ្កែមិនពេញចិត្តនោះទេកលមានមូលដ្ឋានគ្រឹះល្អក្រនបើប៉ុន្តែជួនកាលពេលខ្លះឆ្នាំឆ្កែពិតជាខូខើសម្បាមណាស់